bắp cà đạ bắp cung hòm nhiều cái trâu tìm mũi cái trâu sam tực nên là tụng này miền tầm nam sáng hay cái chốt đam chung với hay cái cắt hột vô từ sai chừng hắn là sai từ lư đam tích đam tràn cắt cắn mưa đường này tầm mưa từ sai để mà sân để đam tràn cái ai cắn từ sai tràn chứ như cắt cắn tập buôn đam ấy thì để bỏ xem miền từ sai cắt cắn mà đạp đáy cắt ai pram đam từ mùi đam hai dương chốt chung với hai dương cắt khai nó bay từ buôn đó mình ban mà mày chà tộc nó mà mày chà tộc nó mà mày hai cái trâu thôi nhéไปเลยให้กระตอจ้ะตอละโหดจ้ะตีที่กระโชดดิจ้ะโชดจนเป็นจ้ะจ้ะใส่กระโชดเดียวแต่ใส่ให้ยังไก่ก็เติมเย็นจ้ะถนอมแล้วติดในโนกาไก่แต่ใบยังไก่คลังเบียได้แต่ใส่เอาได้ถ้าใบหยอดจะตบพอแต่ใส่นี่ไปเติมตามดาวนึงเอาได้ปกติធ្វើការក្នុងមួយថ្ងៃ8ម៉ោងហើយក្នុងមួយថ្ងៃក៏អាចធ្វើបានចាប់ពី250ម៉ែត្រទៅ300ម៉ែត្រទៅខ្សែឈូកនេះណាចាហើយក៏ត្រូវធ្វើឲ្យស្មើគ្នាប៉ុនឲ្យស្អាតត្រូវប៉ុនរហូតទៅស្មើគ្នាចាទៅធ្វើទៅតែពេលល្ងាចបានគាត់វល់ចុះអូនន័យថាតែខ្សែដាវគឺត្រូវតែយកស្មើរហូតមកចាយកប៉ុនបើថា5ដើមគឺត្រូវ5ដើមរហូតអត់ទេគាត់អាចកាន់លើសពី5ដើមបានប៉ុន្តែនៅពេលដែលគាត់ដាក់ទៅខ្សែលើតុគាត់ត្រូវចេះប៉ាន់មើលថាទៅខ្សែហ្នឹងវាល្មមសុំនឹងគាត់អាចយក1ម៉ែត្របានហើយនៅចាបើគាត់ចេះតែដាក់ច្រើនពេកអត់ស្មើគ្នាអត់ស្មើគ្នាហើយធ្វើក៏យើងត្រូវព្រឹកព្រៀងដែរបើមានអីជាប់យើងត្រូវយកវាចេញដែរចាកន្លែងខ្ញុំមានធ្វើតែសរសៃឈូកមួយមុខនឹងទេយើងមានធ្វើសរសៃចេញពីដើមចេកនិងសរសៃចេញពីផ្លែគោផ្លែគោនេះដូចដើមគូយកបានដែរបងយើងយកបានតែគោដែលចាស់ចាស់គាត់យកមកឆ្នើយដាក់ពុកអីយោតែយើងអាចយកមកធ្វើបានយើងខ្វះវាសរសៃគោគឺសរសៃដែលខ្លីជាងគេបងអស់យើងឡើងដូចឈូកវិញខ្ញុំក៏អត់មានធ្វើតាមក្នុងមួយទេសម្រាប់ការឈូកនេះគឺខាងខ្ញុំចូលមកធ្វើទីមួយខ្ញុំធ្វើតែតិចទៀតយើង free តែឲ្យមកប៉ាន់និងនំផ្លែឈូកឲ្យមកប៉ាន់ចាតែពីផ្កាឈូកចាតែពីផ្កាឈូកហើយផ្កាឈូកនេះខាងខ្ញុំឥឡូវមេខ្ញុំក៏ចាប់ដើមធ្វើស្រាឥឡូវយើងធ្វើបានសម្រាប់ហើយស្រាយើងមានលក់នៅនេះតែអត់មានទៅខ្ចប់ទៅខាងក្រៅផ្កាឈូកបៀវ៉ាញ់ស្តាប់បានខ្ញុំទៅតោះឲ្យខ្មែរទៅមកហើយស្អាប់អត់យល់ដែរគឺការនេះដែរយកខ្លាចទៅការអត់យកខ្លាចហើយខាងខ្ញុំធ្វើនេះដែរបងធ្វើយើងធ្វើម្ហូបដែរនេះសន្តិបការនេះណាចានៅតាមទីផ្សារគេដូចថាគេធ្វើទឹកគ្រឿងទឹកអីគេហូបតែខាងខ្ញុំបំពងចាញ៉ាំលក់តែខាងខ្ញុំបំពងដែរអញ្ចឹងខាងខ្ញុំទី1ធ្វើតែទី2ធ្វើស្រាទី3ធ្វើម្ហូបអាហ្នឹងចាចាហើយសរសៃឈូកក៏មានសភាពស្អិតមកពីឃ្មុំដែរនៅពេលបង្ការឈូកនេះវារីកមានក្លិនក្អូបឃ្មុំវាមកក្រេបយកកំអងហើយវាមិនសល់នៅជាតិស្អិត 1% នៅក្នុងសរសៃនេះអញ្ចឹងសរសៃនេះធ្វើឲ្យមានពេលយើងលុយទៅវាល្មមចូលគ្នាលឿនវាស្អិតចូលគ្នាលឿនហើយការឈូកនេះនៅពេលដែលវាចាប់ដើមមានក្លិនក្អូបគេហាក់បែបមកចាប់ភាសាអ្នកភូមិគេហាក់បែបមកចាប់ហ្នឹង3ថ្ងៃគេយកគេព្រឹករីកគេយកបិទ3ថ្ងៃហ្នឹងរុះរយកំអងនឹងចាញ់ហើយបាន14ថ្ងៃបានជាផ្លែនេះដំណើរការរបស់ការឈូកបានជាផ្លែនេះ14ថ្ងៃអញ្ចឹងផ្លែនេះនៅកន្លែងខ្ញុំមានធម្មតាយើងយកមកញ៉ាំហើយនឹងស្ងោរអីតែខាងខ្ញុំធ្វើនំសម្រាប់ញ៉ាំជាមួយតែហ្នឹងចាហើយក៏មានធ្វើការ៉េមមកពីផ្លែឈូកដែរយើងមានលក់នៅនេះស្រាប់ចាហើយក៏មានធ្វើបាយឆាផ្លែឈូកនេះដែរចាលក់បានលក់ប្រាប់អ៊ំបកអត់ចេះបកអាហ្នឹងបកយើងសបកចេញទៅយើងហូបនៅខាងក្នុងបងលក់អត់បងអូធ្លាប់បងចាអត់អីទេឃើញបងឯងមកព្រឹកដល់ហ្នឹងបងខ្ញុំផ្អែមជាងបើយកពេលថ្មីហ៎មែនទេចង់និយាយឲ្យបេះថ្មីអញ្ចឹងវាអែមឆ្ងាញ់អញ្ចឹងណាក្នុងយើងមកមើលនៅខាងនេះ
ពេលល្ងាចក៏ត្រូវយកមករំដាក់នៅលើក្នុងវឹងនេះចាបន្ទាប់ពីចេញពីវឹងនេះវិញមកក៏ត្រូវរបញ្ចេញមកដាក់ចូលឡតតូចៗចឹងដើម្បីយកមកត្បាញងាយស្រួលត្បាញបើយើងដាក់ធំពេកយើងអាចយកមកដាក់ក្នុងត្រល់នេះបានអញ្ចឹងយើងត្រូវដាក់ឈូកប៉ុណ្្នេះឯងអានេះឈូក 100% នេះឈូកដែលយើងប្រើពណ៌ហើយនេះសូត្រមកពីតកៅនាងចាហើយយើងមានត្បាញឈូកលាយសូត្រឈូកលាយកបាសនេះកបាសកតុងចាចឹងឈូកមានពណ៌អញ្ចឹងបងពណ៌ធម្មជាតិអត់សឯងតែបើសូត្រនឹងកបាសបានសឈូកយើងបើសិនជាគេប្រាប់ថាឈូកពណ៌សអត់អាចទៅសបានទេចឹងក៏ត្រូវរដាក់ចូលនេះហើយបានចេញពីនេះទៅក៏ទៅត្បាញទៅខាងនោះនេះចៃឈូក 100% ប៉ុន្តែគាត់ថាយើងប្រើពណ៌ណាតំណាក់នៅខាងក្រោយអានេះគាត់ត្បាញទីជាក៏អានេះគាត់ត្បាញបានដែរអត់បានត្បាញបងឡៃរៀបចំនេះបានទៅចុះបានអានឹងតែដាច់អីយើងត្រូវតយើងឯងអត់អាចទៅមុខឡើងត្បាញរហូតទេចាទៅតសិនតហើយនៅពេលដែលយើងត្បាញហើយក៏អត់អាចយកទៅប្រើបានភ្លាមដែរយើងត្រូវជួសកន្លែងណាដែលវាខូចកន្លែងណាដាច់ជួយយើងត្រូវប៉ះពៅវាវិញណាជួសសម្អាតវាហើយក្នុងមួយថ្ងៃក៏ត្បាញអត់បាន1ម៉ែត្រទេបានតែកន្លះម៉ែត្រទេអាច70សង់ទីម៉ែត្រឬក៏80នេះច្រើនបំផុតហើយចាអានេះសម្រាប់ផ្ទៃតូចបងបើផ្ទៃធំវិញកន្លះម៉ែត្រធម្មតាចាហ្នឹងវាជាកសែងទេចានេះជាកសែងភ្ញៀវគាត់កំងចង់បានពណ៌ខៀវបដិញអញ្ចឹងណាខៀវចាក់ខៀវខ្ចីអញ្ចឹងទៅយើងធ្វើឲ្យគាត់នេះធ្វើឲ្យគាត់កម្មាមួយត្រូវការ 4000 ម៉ែត្របងទៅបានកម្មាមួយប៉ុន្តែមិនមែនអាកម្មាធំអញ្ចឹងទេណា30សង់ទីម៉ែត្រ30ចាទៅតឹង30លេខបដោយ1ម៉ែត្រកន្លះហ្នឹងត្រូវការ 4000 ម៉ែត្រទៅបានកម្មាមួយវិញយើងនិយាយទៅមិនដល់4គីឡូអីចាច្រើនបើគិតជាអ្នកធ្វើ3សប្តាហ៍3អាទិត្យបង3អាទិត្យយើងអាចធ្វើបានចាក្នុងមនុស្សម្នាក់តែនៅពេលដែលយើងតឡើងយើងអាចធ្វើមួយចឹងទេយើងចាប់ដើមពី30 40កម្មាបានយើងចាប់យើងធ្វើម្ដងចាខំអញ្ចឹងវាខាតដល់ពេលដែលយើងសប្បាយអញ្ចឹងដល់ពេលគាត់ត្រូវខាមកអស់ហើយវានៅខាងក្រោយនេះវាខាតកន្លះម៉ែត្រជាងវាយើងវាអត់អាចត្បាញទៅមុខទៀតណាចាបងហើយនៅខាងក្រោយខ្នងនេះបងហើយយើងប្រើពណ៌ធម្មជាតិមកពីដើមឈើសបកឈើមកពីផ្កាមកពីស្លឹកអានេះយើងអាចធ្វើពណ៌បានអានេះឈូក 100% អាចប៉ះបានចាយើងទុកឲ្យភ្ញៀវប៉ះទន់ណាទន់ល្អចាបងអាចថតបាននេះបងចាហើយឈូកទាំងអស់នេះយើងអាចប្រើពណ៌បានទាំងអស់ចង់បានពណ៌ចាស់ពណ៌ខ្ចីពណ៌អីយើងអាចធ្វើបានទាំងអស់ដូចគ្នាដែរចាហើយសម្រាប់សបកឈើនេះខ្មែរយើងគាត់ហៅពហូតសបកពហូតហើយអានេះសេមន់អានេះលាក់កំងអានោះមកខាត់នោះសិតតែយើងយកមកធ្វើពណ៌បានទាំងអស់ហើយស្លឹកចេកស្លឹកអីក៏យើងយកមកធ្វើពណ៌បានដែរស្លឹកចេកចាពណ៌ធម្មជាតិគាត់តែយើងស្ងោរវាយកទៅស្ងោរដាក់ឲ្យវាចេញពណ៌ហើយយើងស្រង់នឹងចេញយើងត្រង់ហើយយើងត្រាំកណាត់ចូលចាស្លឹកចេកយើងចេញពណ៌លឿងស្រាលស្លឹកចេកចេញពណ៌លឿងចាស្លឹកចេកចេញពណ៌លឿងតែបើអាខៀវនេះវាចេញពណ៌រាងលឿងនិយាយទៅលឿងស្រាលបើអាទុំស្លឹកទុំអាលឿងដិតបន្តិចប៉ុន្តែវាអត់ឆ្អើអីណាពណ៌ធម្មជាតិវាស្រាលចាខ្ញុំធ្លាប់ធ្វើអីតែសប្តាហ៍នេះយើងអត់បានយកសបកឈើអានេះយើងគាត់នៅដាក់តាំងឯងបើភ្ញៀវចង់រៀនយើងបរៀនប៉ុន្តែគាត់ថាយកបានយកពណ៌នឹងសបកឈើមកប្រើទេរបស់នេះសិតតែតារោនៅស្រុកលើក្នុងកាលែនអីយកមិនមានចានេះបើយើងជ្រលក់អស់ច្រើនថាខ្ញុំប្រើជាស្ដែងងាយស្រួលលាក់ដែលងាយស្រួលយើងយកទិញពីអាឡម៉ង់លាក់ដែលធ្វើពីផ្កាចាអានោះក៏មិនថោកដែរត្រូវបងរបស់ឡូចូលដល់50នេះទៅតាមពណ៌អញ្ចឹងបងឃើញទៅខាងមុខទៅបងថាបានចាក់xong
anh ấy cái tay chụp để phụ cất cái chào đó cái chào đó cha nó về để cất cái chào một nãy dương vô từ thôi chi một nãy tiết dương vô một cần chế đầm bay vô một phơi cả đá này dương recycle về tôi chơi cả đá tay cả đá nó dương miền bảy mục này dương miền tự thom đá dương miền đầm chú dương miền cả đá để ôn rồi xây hai sự đá sập phơi á nhưng vô một cân hay mấy chục này hay dương chạm ban chơi cả đá này như có ai riêng bán để đôi con cùng ở thôi nó cứ cất riêng thôi hay ca ấy cất trong design một mấy cái ai đã luôn quạt bàn từ ta mà quay để cất thở lạnh cất cho chất đó không ấy cái tay chụp ní cho mui nâng frame và lái cho mui nâng mà sao post dương vô một thôi bán chỉ sẽ bay thôi mà chuyện chè là sẽ bay thôi mà chuyện ấy dương vô một thôi của bồ xong này hay dương bên thôi ta tay chụp mà một cái dương ai vô đam chê chứ đam chê dương cân vô một thôi bán được như này đam chê đam chụp vai mà nó hay nâng cô để nhôm vậy thay vô mà thôi bỏ nó có dương ai thôi bàn này thôi đi bàn được gì dương chọn ăn quá nhưng ai qua tới nè dương lại qua cho tới hay là khinh lồng lồng cho miếng thong ấy nè con tha thong ăn miếng thong hay nổi tiền phơi đôi chờ ca phơi phải dễ không được bốn tuần này nên tuần là tân tuần bốn ca nhưng vô mà hà bốn dương cô chỉ là bài đôi pen smile chứ pen smile hay dương vô một cha vô một vi lơ gà rầu đi vi lơ gà rầu hay bạn vô cả nát nó mà cột bị lơ cha tục giờ về đã 2 ngày giờ về qua cái vòng vây ngày tới ngồi hết bạn dương bỏ bạn tránh mất rồi nên cha à là lông lú ở khang rồi cha nó về để cái đàn chúng tôi chừng này chừng đã tập lia chừng vừa mình cái đàn kia chừng vừa mình đâm phụ và sân dương ọt lia cái đàn tết cái đàn dương được mài rồi đâm phụ vì cần tới việc mài rồi tại vì ọt à chẳng á dương lia cái đàn tới bị ban phô so nên cái dung nhân phơ eco print đôi giờ bằng khơi từ sai như là cái riêng bán hay giờ còn bên print luôn này những eco print những cosmetic cái bún ấy ai kêu là một không cả tập cái này là khả năng dân phơ cosmetic vâng bún nên dương thưa sbu thưa từ off vừa tiền phơi là bỏ để lộ trong hang từ dương thưa từ off quạt cho ta nè phơi ai quạt hàng bờ riêng như này không có việc mai dương còn ở khung trắng là bên ở khu để lộ tam xa đây mai dương bị trên lần đó dương phơi chân ai dương ban nơi cái tay để quạt vừa nó đam từ bỏ bái vừa nốt nên cái tay cho na cái vô mà lia cho mùi tập ai cái sợ đó con mà nó ha thì cha hào tao ta ha bắn xuống ai như của ai riêng bàn này này phải cho riêng ấy cật từ cọ nằm mông tất cả riêng từ hay ở khang nó xài đai cặp chú khơi cái trang là một mình cặp chú ở tôm dương vô một này thôi xài co xài đai đạn lụa ai như của ai riêng bàn này hàng cày nó miếng cây từng on nó miếng cây để nhom rạc nó ai tao mơ bạn on chơi